អញ្ញាស្វាគមន៍ប្រិមត្តទូរទស្សន៍អ្នកជួលដែលកំពុងទស្សនាកម្មវិធីកំសាន្តរបស់ទូរទស្សន៍ Fresh News ខណៈនេះសូមលោកអ្នកបន្តទស្សនាជាមួយនឹងសិល្បៈក្នុងស្រុកគឺយើងលើកយកបែបពាន់ទៅនឹងកញ្ញាគុំកែវមរកតបានថ្លែងប្រាប់នៅក្នុងកម្មវិធីអាចកំបាំងក្រោយឆាករបស់តារាដោយទៅនឹងអ្វីដែលដៃគូចម្រៀងរបស់នាងបានប្រាប់កាលពីសប្តាហ៍កន្លងទៅថានាងនិងលោកវងឋានន្តគ្មានទំនាក់ទំនងអ្វីពិសេសជាមួយគ្នានោះទេI'm sorry.